សួស្តីបងប្អូនកសិករទាំងអស់គ្នា BNFA បានត្រឡប់មកជួបបងប្អូនម្ដងទៀតហើយថ្ងៃនេះ BNFA នឹងបន្តដំណើរទៅកាន់ចំការទុរេនមួយកន្លែងនៅសំឡូតមើលទៅបងពាក់អាវសមួយនេះមុនចូលចំការរៀបចំអាវដាក់ក្នុងខោបានស្អាតនិងមានរបៀបរៀបរយមែនទែនមុនពេលចូលទៅក្នុងសួនទុរេនក្រុមយើងបានឃើញចំការសាវម៉ាវកំពុងផ្លែច្រើននៅខាងមុខមើលទៅគួរឲ្យចង់ណាស់ដូច្នេះម្នាក់ក៏ឆ្លៀតបេះមួយផ្លែសាក់រសជាតិបន្តិចមុននឹងបន្តដំណើរទៅមុខទៀតឃើញពួកយើងឆ្ងាញ់ពេកម្ចាស់ចំការក៏មិនស្ទាក់ស្ទើរឡើយហើយបេះសាវម៉ាវមួយកញ្ចុំធំមកថែមទៀតមើលទៅមិនទាន់ដល់ចំការទុរេនផងពូក៏ឆ្អែតសាវម៉ាវបាត់ហើយបងប្អូនអើយបើបងបានទស្សនាវីដេអូនេះសូមអរគុណបងចំពោះការទទួលស្វាគមន៍និងការរាក់ទាក់យ៉ាងកក់ក្ដៅបំផុតសប្បាយលេងប៉ុណ្ណឹងសិនឥឡូវក្រុមយើងបន្តចូលទៅក្នុងសួនទុរេនវិញហើយបងប្អូនលោកពាក់អាវពណ៌សំណាក់នេះក៏ឆ្លៀតស្តុកពីរបីផ្លែទៀតដែរបងប្អូនមើលនេះសួនកំពុងប្រើប្រព័ន្ធស្រោចទឹកស្វ័យប្រវត្តិនៅតាមគល់ដើមគ្រាន់តែបើកវាល់ទឹកនឹងចែកចាយទៅដល់ដើមនីមួយបានស្មើគ្នាជួយសន្សំពេលវេលានិងកាត់បន្ថយកម្លាំងការងារមើលនេះបងប្អូនទឹកបាញ់ខ្ចាត់ខ្ចាយពេញទៅហើយបាញ់ខ្លាំងមែនទែនបន្ទាប់ពីដើរមើលជុំវិញរួចឥឡូវចូលដល់ការពិគ្រោះបច្ចេកទេសវិញចំការទុរេនរបស់បងកំពុងស្ថិតក្នុងរដូវប្រមូលផលដូច្នេះក្រុមការងារយើងនឹងជួយស្ដារដើមរៀបចំសម្រាប់រដូវថ្មីនិងបន្តផ្ដល់ការគាំទ្រផ្នែកបច្ចេកទេសជាមួយបងនៅរដូវកាលបន្ទាប់ឥឡូវយើងទៅមើលដើមមួយចិត្តដើម្បីឲ្យបងប្អូនបានឃើញសភាពស្លឹកពន្លកនិងផ្លែថាតើកំពុងលូតលាស់និងមានសុខភាពល្អយ៉ាងណាមើលសរុបទៅស្លឹករបស់ដើមមានពណ៌បៃតងល្អនិងលូតលាស់បានស្មើគ្នាបងប្អូនមេឃសាខានិងសម្បកដើមក៏មើលទៅរឹងមាំហើយសភាពដើមក៏ល្អគួរសមដែរបើមើលពីសភាពផ្លែទាំងមូលអាចឃើញថាផ្លែកំពុងអភិវឌ្ឍបានល្អទំហំស្មើគ្នានិងរក្សាបានទ្រង់ទ្រាយល្អដែលជាសញ្ញាល្អសម្រាប់ដំណាក់កាលប្រមូលផលសរុបមើលទៅដើមនេះនៅមានសភាពល្អទាំងស្លឹកនិងមេឃសាខាបើថែទាំបានត្រឹមត្រូវដើមនឹងឆាប់ស្ដារកម្លាំងសម្រាប់រដូវក្រោយក្រោយពីមើលលំអិតតាមដើមនីមួយឥឡូវមកមើលទិដ្ឋភាពទាំងមូលវិញសរុបទៅចំការនេះនៅរក្សាបានសភាពល្អនិងត្រៀមខ្លួនបានល្អសម្រាប់ការថែទាំបន្តសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូនេះរហូតដល់ចប់បើត្រូវការប្រឹក្សាបច្ចេកទេសសូមតាក់ទងតាម Telegram លើអេក្រង់ដោយឥតគិតថ្លៃ